ឈឹអានេះមើមើវាផុសចឹងទេណាអ្ហ៎អាចុចឆាជាមួយនឹងមួយមួយអានេះអាសំគីហើយដាក់ឆាអាឆាវាមួយមើអូអូអូអានេះឆាឆាមើមើមើវាឆាគេយីអានេះជេអានឹងជេអានជេដែរសិនណាអ្ហ៎អាចុចមិនសំទេមិនសំទេមិនសំទេណាឆាមួយចៅអញតើអូវាឆាស្អីគេណាអូអូជេគ្នាទៀតហើយមែនទេមើលថតវីដេអូជេអាមួយនឹងមួយសិនវ៉ាពួកអាគូជេគ្នាលើ Facebook ទៀតជេគ្នាអញ្ចឹងហ៎បងសូមអរគុណញោមបាទប៊ុនលេងហើយជួបជាមួយញោមក្នុងវីដេអូថ្មីហើយហើយវីដេអូថ្ងៃនេះដូចជាមិនមែនជាវីដេអូកំប្លែងខ្លាំងៗណាស់ណាទេប៉ុន្តែខ្ញុំមកចែកចម្លែកចំណេះដឹងថាតើទៅមិនលេង Facebook ឲ្យមានប្រសិទ្ធភាពអ្នកនរគ្នាឆ្ងល់ថាគាត់ឲ្យលេង Facebook មិនមកអត់ចេះលេងមិនអត់មានរឿងអីថាអត់ចេះលេងឯង Facebook ក៏ស្រួលលេងណាគាត់ចុចមក log in អញ្ចឹង blah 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 អញ្ចឹងទៅខ្ញុំឧទាហរណ៍ព្រោះខ្ញុំឃើញចាស់ស្ដាយតែខ្ញុំអត់ចង់លើករឿងនឹងខ្ញុំមកនិយាយឯងឧទាហរណ៍ថាឃើញរឿងមួយដែលវាជារឿងបោកក្រាតមនុស្សម្នាក់ហើយវាជារឿងមួយដែលប៉ះពាល់មើលទៅប៉ះពាល់អារម្មណ៍ហ្មងយើងអត់ចូលចិត្តទេប៉ុន្តែមនុស្សមួយចំនួនក៏អត់ព្រមទៅ report ឯងគាត់បែរជាចុច share តវិញពេលដែលអ្នកនរគ្នាចុច share តអញ្ចឹងទៅធ្វើឲ្យអា post ហ្នឹងវាកាន់តែឃើញមនុស្សច្រើនកាន់តែឃើញទៀតអញ្ចឹងអ្នក post ដែរអាក្រក់ពីគេហ្នឹងបានចិត្តអញ្ចឹងព្យាយាម post ឲ្យតែអាក្រក់ដើម្បីបាន share ផ្ទុយទៅវិញបើសិនជាអ្នកនរគ្នាឃើញ postដែលបកអាក្រាតឬក៏ផុសណាដែលមើលទៅគឺអារម្មណ៍មិនល្អហ្មងអ្នកនរគ្នាអត់គួរចុច share ឯងនៅក្នុង Facebook គឺមាន function មួយដែលមានឈ្មោះថា block ឬក៏ report បើសិនអ្នកនរគ្នាអត់ចូលចិត្តអីមួយអ្នកនរគ្នាចូលមកឧទាហរណ៍ថាឥឡូវខ្ញុំចូលទៅ page របស់ Roro ដែលជាមិត្តភក្តិរបស់ខ្ញុំឃើញគាត់ share អីមួយដែលខ្ញុំអត់ចូលចិត្តឧទាហរណ៍ថា post នេះមួយចោះថារោគអ្នកធ្វើគាត់ថានេះអត់ចេញសោះខ្ញុំអត់ចូលចិត្ត post ហ្នឹងឯងខ្ញុំមើលទៅឃើញក្តៅមែនទែនខ្ញុំចូលទៅ commentខ្ញុំយក comment នេះជាងអញ្ចឹងអញ្ចឹងទៅចេញពីមតិរបស់ខ្ញុំទៅបន្ទាប់មកអ្នកនរគ្នាអាចមានអា33ចុចនេះអ្នកនរគ្នាចុចលើអា33ហ្នឹងទៅអ្នកនរគ្នាដាក់ថា find support or report post ចុចលើអាហ្នឹងប៉ះអ្នកនរគ្នាឃើញមានច្រើនមែនតើ minority violence harassment suicide or self injury អញ្ចឹងតាមហ្នឹងទៅហើយបើសិនជា status ហ្នឹងគឺជា status ដែលបកក្រាតពីនរណាម្នាក់យើងអាច report as harassment ហើយពេលជួយលើ harassment ហ្នឹងវាមាននឹងមាន load ថា me ឬក៏ friend បើសិនជា status ហ្នឹងបកក្រាតខ្លួនឯងយើងអាចដាក់ me បើសិនជាអ្នកផ្សេងយើងអាចដាក់ friend ចឹងទៅបន្ទាប់មកយើងជួយលើពាក្យ send ជាការស្រេច post ហ្នឹងនឹងបានទៅដល់ខាង Facebook ហើយបើសិនជាអ្នកនរគ្នាមានមនុស្សច្រើន report កាន់តែច្រើនទៀតគឺវាទៅ Facebook កាន់តែលឿនចឹង page ហ្នឹងឬក៏បកគលហ្នឹងអាចនឹងរងការ block ពី Facebook ឬក៏បិទ page ហ្នឹងចោលតែម្ដងបិទ account ហ្នឹងចោលក៏មានដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឃើញ page ឬក៏ account ណាដែល post និយាយពីអីដែលអ្នកទាំងអស់គ្នាចូលចិត្តវាប៉ះពាល់អ្នកទាំងអស់គ្នាគួរតែចុច report ច្រើនជាងចុច share ពេលដែលអ្នកទាំងអស់គ្នា share តទៅគឺ post ហ្នឹងឃើញមនុស្សកាន់តែច្រើនហើយពេលមនុស្សកាន់តែច្រើនអ្នកខ្លះបានមើល caption របស់យើងឯងគាត់បែរជា share តទៅទៀត share កាន់តែច្រើនកាន់ច្រើនទៅធ្វើឲ្យpost ហ្នឹងឃើញកាន់តែមនុស្សកាន់តែច្រើនទៅច្រើនទៅធ្វើឲ្យអ្នកដែល post ហ្នឹងបានចិត្តអញ្ចឹងគាត់បន្តការ post អញ្ចឹងអញ្ចឹងតទៀតវាធ្វើឲ្យការលេងការបណ្ដាញសង្គមហ្នឹងគឺវល់វែកមានតែរឿងដែលអត់ល្អបើកមកគឺឃើញតែរឿងអត់ល្អតែម្ដងហើយមួយទៀតចំណែកឯពាក្យជេរគ្នាឬក៏ធ្វើឲ្យឈួតឈួតចេញមកភ្លាវឬក៏ចេញមកឈួតឈួតអ្នកនរគ្នាខ្ញុំឃើញអូមនុស្សច្រើនមែនតើឲ្យតែគេធ្វើឲ្យមកគឺចេញមក share ជេរគេហ្មងវាប៉ັດជារឿងអត់ល្អមែនតើដែលជេរគ្នាក្នុងបណ្ដាញ Facebook ហ្នឹងអញ្ចឹងបើសិនយើងឃើញបុគ្គលម្នាក់ណាជេរហើយយើងអត់គួរណាជេរតតល់គ្នាទៅមកគឺ report ទៅបើសិនជាអាចយើងអត់គួរយកពេលរបស់យើងទៅជេរគ្នាទៅមកហើយហ្នឹងគឺជារឿងដែលល្អមួយតែខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងធ្វើវានៅថ្ងៃក្រោយគឺយើងអាច block ឬក៏ report ឬក៏ unfriend អ្នកហ្នឹងចោលជាជាងshare post នឹងត share ជេរព្រោះឯពេលខ្លះពេលដែលយើង share ជេរហ្នឹងគឺអ្នកបុគ្គលផ្សេងផ្សេងទៀតគេអាចនឹងឃើញហើយព័ត៌មានហ្នឹងលេចកាន់តែច្រើនបានចិត្តទៅដល់អ្នកដែរធ្វើអារឿងហ្នឹងអញ្ចឹងគាត់នៅតែបន្តការធ្វើអញ្ចឹងអូខេ yes ហើយមួយទៀតពេលដែលអ្នកនរគ្នាលេង Facebook ជួបជាមួយនឹងអ៊ីនធឺណិតដើរយឺតឧទាហរណ៍ថាអ្នកនរគ្នាឃើញអ៊ីនធឺណិតដើរយឺតអូអ្នកខ្លះខ្ញុំឃើញបោកមកដំចោលផងជេរក្រុមហ៊ុនផងជន់មកដំផងដុតមកដំផងទោះថាវាបានឯមកវិញវាអត់បានឯមកវិញអ៊ីនធឺណិតនៅដើរយឺតដែរហើយវាធ្វើឲ្យប៉ះពាល់ទៀតឧទាហរណ៍បោកមកដំប៉ក់ប៉ះភុះចាប់មកត្រូវភ្នែកត្រូវខ្លួនប្រាណយើងឈឺខ្លួនឯងទៀតត្រូវអត់ប៉ះពាល់អារម្មណ៍ហើយប៉ះពាល់ទាំងរាងកាយយើងទៀតអញ្ច
ចឹងធ្វើម៉េចដើម្បីឲ្យជៀសវាងអ៊ីនធឺណិតដែរយើងហ្នឹងបានគឺយើងអត់គួរណាបើទៅបោកមួយដុំក៏អត់មានជួយអីបើទីទៅជេរក្រុមហ៊ុនក៏អត់មានជួយអីយើងខំផ្លែនទៅក្រុមហ៊ុនក្រុមហ៊ុនអត់អរដំណោះស្រាយយើងអត់បានយើងគួរតែបដូរវាចេញត្រូវអត់ថ្មីថ្មីនេះខ្ញុំឃើញមានអ្នកច្រើនមែនទែនដែលមានបញ្ហាជាមួយនឹងអ៊ីនធឺណិតដែរយឺតចឹងដំណោះស្រាយគឺដូរក្រុមហ៊ុនចេញហើយខ្ញុំមានក្រុមហ៊ុនមួយមកណែនាំអ្នកនរថ្ងៃហ្នឹងដែលខ្ញុំប្រើថ្ងៃហ្នឹងគឺ NTC អ្នកនរនេះឃើញវីដេអូខ្ញុំគ្រប់ post ខ្ញុំតែនិយាយថា internet provider របស់ខ្ញុំគឺ NTC ហើយសម្រាប់ដែរ NTC គឺគាត់ speed របស់គាត់គឺល្អហើយក្នុងនាមខ្ញុំជា vlogger ហើយតែបានខ្ញុំប្រើ internet ដោយសារvlogger ហ្នឹងហើយមាន internet ហ្នឹងហើយទើបធ្វើឲ្យខ្ញុំអាច post វីដេអូបានអញ្ចឹងអញ្ចឹងតទៅហើយសម្រាប់ NTC នេះគឺនិយាយមែនអ៊ីនធឺណិតរបស់គាត់គឺលឿនហើយដំណោះស្រាយពេលដែលយើងពោលទៅថាខ្ញុំមានបទពិសោធន៍តខ្លួនថ្ងៃមួយម៉ោង2យប់ខ្ញុំកាត់វីដេអូហើយម៉ោង2យប់ដល់ពេលអ៊ីនធឺណិតខ្ញុំអត់ដាល់អានេះរឿងប៉ុណ្ណាខ្ញុំអត់មាននិយាយកុហកអ្នកទាំងអស់គ្នាទេដល់ពេលខ្ញុំត្រូវអាប់ឡូតឲ្យខ្លះប៉ុន្តែចៃដល់អ៊ីនធឺណិតដាច់ស្រាប់តែអ៊ីនធឺណិតដាច់ធ្វើមិនខ្ញុំអត់ទៅបោកមកដើមចោលខ្ញុំអត់មានទៅផុសជេរក្រុមហ៊ុនអីព្រួយយើងដឹងថាអ៊ីនធឺណិតដាច់វាមកពី technical ឬក៏ខ្សែដែលយើងរត់តចូលមកផ្ទះយើងហ្នឹងវាមានបញ្ហាអញ្ចឹងខ្ញុំក៏ទេទៅក្រុមហ៊ុនដល់ពេលគាត់ថាអូមកដឹងលូតពកកំហុសអញ្ចឹងគាត់សុំលេខកូដលេខ ID អញ្ចឹងបន្ទាប់ពីគាត់ស្រាវជ្រាវឲ្យមកផ្លែគាត់ប្រាប់ថាអូនចាំមកផ្លែឲ្យជា30នាទីទៀតមានធីមការងារបងទៅចោះមើលឲ្យព្រួយខ្សែមកដឹងដែរតចេញពីក្រៅផ្ទះចូលមកក្នុងផ្ទះហ្នឹងវាមានបញ្ហាអាមេធំហ្នឹងអញ្ចឹងទៅគាត់ក៏ឲ្យគេមកធ្វើទាំងយប់ហើយមែនធីមបន TC គឺចេញទាំងយប់មកធ្វើទាំងយប់ឲ្យខ្ញុំហ្មងសាតើ30នាទីក្រោយមកមកក្រោយមកគឺអ៊ីនធឺណិតខ្ញុំគាត់ទេមកប្រាប់ឥឡូវអូនឥឡូវណៃសាកឆែកបើកអ៊ីនធឺណិតវិញចាប់បើកមកគឺឃើញថាគាត់បានដំណោះស្រាយខ្ញុំមែនគាត់បានទៅជួសជុលអាម៉ូដឹមនឹងហើយឲ្យខ្ញុំហើយអញ្ចឹងអ៊ីនធឺណិតខ្ញុំដើរលឿនមែនហើយនេះគឺជាក្រុមហ៊ុនមួយដែលអាចទុកចិត្តបានពេលដែលយើងមានបញ្ហាភ្លាមៗគាត់អាចមករកដំណោះស្រាយយើងភ្លាមៗបានហើយសម្រាប់ MTC គាត់មានជំនួយផ្សេងគឺខ្សែការរបស់គាត់រត់ក្រោមដីអញ្ចឹងទៅទោះបីជាភ្លៀងទោះបីជាអីក៏អត់មានបញ្ហាប៉ះពាល់ដែរហើយអ៊ីនធឺណិតគាត់ខ្ញុំនិយាយមែនបទពិសោធន៍ខ្ញុំប្រើ6ខែគឺលឿនល្អហើយឲ្យគេមួយទៀតដែលល្អជាងនឹងទៀតឧទាហរណ៍ថាគាត់ត្រូវ maintenance network របស់គាត់គាត់ខលមកប្រាប់យើងមុនមកថាឡូអូននៅពេលនេះនៅបណ្ដាញម្ដុំរបស់ខ្លួនឯងម៉ោងនេះដល់ម៉ោងនេះអ៊ីនធឺណិតអាចនឹងមានការរអាក់រអួលឬក៏ដាច់ដោយសារតែពួកបងត្រូវ maintenance ត្រូវជួសជុលម៉ូដឹមនឹងឡើងវិញបើមកបញ្ចោតតិចឥឡូវហ្នឹង NTC មាន promotion ពិសេសហើយបើសិនអ្នកអរគេចង់ដឹងអីអាចចូលមើល page របស់គាត់បានដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងហើយអាចទេទៅសួរគាត់ទៅឬក៏ message inbox ទៅគាត់ទៅហើយគូថា promotion ហ្នឹងអែមមែនតើនិយាយទៅគឺថាតម្លៃអែមតើឥឡូវយើងតវីដេអូយើងទៀតអញ្ចឹងបើសិនជាអ្នកអរគេជួបជាមួយនឹងបញ្ហា internet ដែរអត់ស្រួលតឹងចិត្តតឹងធុញសូមមេត្តាឈប់បោកមួយដុំតទៀតហើយបើសិនជាឃើញ post នៅលើ Facebook ដែលធ្វើឲ្យតើចិត្តសូមមេត្តាជប់ share តទៅមុខទៀតអាហ្នឹងខ្ញុំនិយាយតែមកចំណុចទេដោយសារមានច្រើនចំណុចទៀតហើយខ្ញុំអត់ហ៊ានលើកទេវាអាចប៉ះពាល់ដល់គេតែអានេះវាជារឿងមួយដ៏ល្អគឺពេលដែលឃើញអីនៅលើ Facebook ដែលតឹងចិត្តគឺជប់ share តទៅទៀតជួយ report ទៅអ្នកនរគ្នាឬក៏ unfriend ឬក៏ block page នឹងចោលទៅហើយអាអ្នកដែលផុសហ្នឹងក៏វាលែងមានចង់និយាយថាវាលែងមានទឹកចិត្តនឹងផុស share ទៅដែរដោយសារអ្នកខ្លះខ្ញុំឃើញថាចូលខ្លាំងមែនទែនពេលដែលឃើញគេផុសទៅអូគេ share ជេរតែអូអត់មានប្រឈប់ទេណាគឺនៅតែផុសបន្តទៀតអញ្ចឹងទៅធ្វើឲ្យ Facebookហងៃគឺពោពេញទៅដោយផុសជេគ្នាអូវ៉ាល់វែកពេញហ្នឹងតែម្ដងពីមុនខ្ញុំគឺជាបុគ្គលម្នាក់ដែរជួយចិត្តជាជេគេជាថាឲ្យគេផុសតែថាឲ្យគេប៉ុន្តែបន្ទាប់ពីខ្ញុំបានរៀនពីបងប្រុសខ្ញុំហើយខ្ញុំយល់ដឹងមកខ្ញុំគាត់ថាមនុស្សយើងគួរតែរស់នៅអ្វីដោយខ្លួនឯងមានសុខសន្តិភាពខ្លួនឯងគុំតែចេះដឹងរឿងគេធ្វើអីធ្វើទៅខ្លួនប្រាណរបស់គេសិទ្ធិរបស់គេគុំឲ្យតែគេមកធ្វើលើប៉ះពាល់លើយើងឧទាហរណ៍ថាគេ post នឹងប៉ះពាល់មកលើយើងអូខេយើងគុំ share វាយើងប្លុកវាចោលទៅមានខ្ញុំដឹងថាថ្ងៃនេះខ្ញុំធ្វើវីដេអូមានអ្នកចេញខ្ញុំច្រើនសួរថាខ្ញុំនៅតទល់អត់ខ្ញុំអត់ខ្វល់សំខាន់ខ្ញុំជឿជាក់ថាអ្វីដែលខ្ញុំធ្វើនោះគឺអត់មានខុសទេអត់មានប៉ះពាល់ដល់នរណាគេម្នាក់ឯងអញ្ចឹងខ្ញុំតែធ្វើវាហើយខ្ញុំសូមបើកមកចោលកន្លែងហ្នឹងតិចសម្រាប់ពាក្យរិះគន់ដើម្បីស្ថាបនាគឺខ្ញុំរីករាយនឹងទទួលយកខ្លាំងមែនទែនគឺរីករាយនឹងទទួលយកតែម្ដងប៉ុន្តែពាក្យថារិះគន់ដើម្បីស្ថាបនានិងពាក្យថាជេរគឺខុសគ្នាអ្នកដែលអត់ពេញចិត្តនឹងខ្ញុំអ្នកដែលជេរខ្ញុំឲ្យគាត់ជេរទៅគាត់ជេរចប់គាត់ជេរហត់គាត់ឈប់ជេរឯងចឹងបើសិនជាអ្នកគ្នាប៉ះពាល់មានអីដែលប៉ះពាល់ហ្នឹងក៏អ្នកណាសង្ឃឹមថាអ្នកនេះជប់ share វាតទៅទៀតព្រួយវាពិតជាប៉ះពាល់ដល់អ្នកផ្សេងប៉ះពាល់ដល់ខ្ញុំសូមឲ្យរងថ្ងៃនេះខ្ញុំបើកមកឃើញតែគេជេរគ្នាឃើញតែគេបោកក្រាតគ្នានៅ Facebook ខ្ញុំហត់ខ្លាំងមែនទែនហើយសង្ឃឹមថាអ្នកនរគ្នានឹងរស់ដោយខ្លួនឯងសុបាយចិត្តនៅអ្វីដែលខ្លួនឯងមានកុំតើសគេច្រើនពេកបើសិនជាចង់មានក្តីសុខគួរតែធ្វើអីដែលខ្លួនឯងស្រឡាញ់
ធ្វើឲ្យធ្វើទៅឃើញគេធ្វើឲ្យ ignore បាន ignore ទៅ block បាន block ទៅ report បាន report ទៅឈប់ share ជ័យគេទៀតហត់តែយើងចុចដៃហត់តែយើងរួចដៃទេហ្នឹងហើយហើយថ្ងៃនេះអត់មានបានធ្វើឲ្យ comply ទេវាគាត់តែជាកំណត់របស់ខ្ញុំមួយពេលខ្លះកំណត់ខ្ញុំអត់អាចមានអ្នកយល់ស្របទាំង100ទាំង1000ទេប៉ុន្តែបើសិនជាមានអ្នកណាគេយល់ស្របអាច share video ហ្នឹងឲ្យអ្នកដែលចូលចិត្ត share ជ័យគេឲ្យគាត់បានឃើញផងអរគុណច្រើនអ្នកទាំងអស់គ្នាបើសិនជាខ້ອຍសូមខន្តីអភ័យទោសផងអរគុណច្រើនដែលបានតាមដានស្នាវីដេអូនេះតាមពីដើមរហូតដល់ចប់ហើយបើសិនជាចិត្តវីដេអូហ្នឹងកុំភ្លេចចុច like ហើយចុច share ផងហើយ mention អ្នកដែលគួរតែឃើញវីដេអូហ្នឹងហើយនេះគឺជាកម្រិតរបស់ខ្ញុំខ្ញុំនិយាយតែតែបើសិនជាពេលខ្លះវាអត់ខ្ញុំនិយាយថាអត់មានអ្នកគាត់អត់មានអ្នកគិតដូចខ្ញុំទាំងអស់ហើយប៉ុន្តែខ្ញុំក៏ជឿជាក់ដែរថាមានអ្នកគិតដូចខ្ញុំដែរតែគាត់ណាភាកតិចឬក៏ភាកច្រើនអញ្ចឹងខ្ញុំអត់ដឹងអញ្ចឹងបើសិនជាអ្នកខ្លះអត់តបានដឹងហើយគួរតែឲ្យគាត់ដឹងពីដំណឹងហ្នឹងអរគុណអ្នកទាំងអស់គ្នាបាយបាយជួបគ្នាវីដេអូក្រោយទៀតបើសិនចង់ទស្សនាវីដេអូទៅអាចคลิกខាងនេះឬខាងនេះមើលតទៀតបានអរគុណហើយចូលចិត្តកុំភ្លេច Subscribe ផងអរគុណច្រើនបាយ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 កុំបោកមួយដើមចោលទៀតអីណាហើយកុំ Share ជ័យគ្នាទៀតអីបាយបាយ